ស្នេហ៍បងទៅណាមីមេដកចិត្តស្នេហ៍វិញទៅត្រានត្រាបងមិនសានសំនឹងអនឡាញបងមិនអាចមើលថែអូនបានមិនមែនព្រួយបងមិនស្រឡាញ់មិនមែនចាំងចេញព្រួយអស់ចិត្តតែវាជាការពិតគ្រួសារបងក្របងចង់ឲ្យអូនបានទៅគេព្រោះគេអាចថែអូនយ៉ាងល្អសូមស្មោះសរនឹងគេចុះអូនសូមអូនកុំបន្តកុំស្មោះកុំសោះជាមួយរៀមរាបងនេះគ្មានបានការមិនអាចបំពេញមុខមាត់អូនបានស្នេហ៍បងទៅណាមីមេដកចិត្តស្នេហ៍វិញទៅត្រានត្រាបងមិនសានសំនឹងអនឡាញបងមិនអាចមើលថែអូនកុំសោះជាមួយរៀមរាបងនេះគ្មានបានការមិនអាចបំពេញមុខមាត់អូនបានគេមានលុយចូលស្ដីមានលុយរៀបការជាមួយកូនលយ៉ាងចំណែកបងនេះបានត្រឹមតែស្ដាប់ពាក្យម្ដាយអូនទៀលជេយើងមិនគ្នាទេណាបើត្រដូចបងជប់ស្នេហ៍បងទៅណាមីមេដកចិត្តស្នេហ៍វិញទៅត្រានត្រាបងមិនសាងសំនឹងអនឡាញបងមិនអាចមើលថា